សួស្តីលោកតាលោកយាយពូមីងបងប្អូនកូនក្មួយទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងមិត្តបីនាក់ទៀតបានទៅសិក្សាស្វែងយល់ពីប្រាសាទបុរាណយើងជាច្រើននៅស្រុកក្រឡាញ់ខេត្តសៀមរាបហើយក៏បានថតជាវីដេអូយកមកចែកជូនទស្សនាទាំងអស់គ្នាដែលមិនមានពេលវេលាទៅទស្សនាប្រាសាទនេះ អ្នកស្រុកអ្នកភូមិនៅតំបន់នោះហៅឈ្មោះប្រាសាទនេះថាប្រាសាទភ្នំត្រង់បាទឯអ្នកខ្លះទៀតហៅថាប្រាសាទភ្នំកំបុតយើងប្រាប់ពាក្យទាំងពីរនេះទៅងាយស្រួលសួរនាំអ្នកភូមិនៅតំបន់នោះប្រាសាទនេះកសាងនៅលើកំពូលភ្នំធម្មជាតិមួយ ភ្នំនោះឈ្មោះថាភ្នំត្រង់បាទឬក៏ភ្នំកំបុតដែលមានបណ្ដោយប្រហែលជា3 គីឡូម៉ែត្រទៅទឹងប្រហែលជា2 គីឡូម៉ែត្រហើយប្រាសាទនេះក៏សាងនៅចុងពូចនៃកំពូលភ្នំប្រាសាទនេះកម្រមានអ្នកទៅដល់នឹងស្គាល់បាទសូមទស្សនាប្រាសាទនេះជាមួយនឹងខ្ញុំបន្ថែមទៀតបាទមានអ្វី បាទយើងបានជួបប្រទះបន្លង់ព្រះនាងឧមាមួយហើយដែលគេយកចេញពីប្រាង្គកណ្ដាលមកហើយគេជីករកវត្ថុបុរាណពីសម័យមុនបាទនៅប្រាង្គកណ្ដាលអ្នកស្រុកនៅតែយកគ្រឿងដង្វាយមកថ្វាយមកគោរពបូជាដូចជាមានជែក ឬក៏ផ្លែឈើផ្សេងៗជួនកាលពួកគាត់ក៏បានយកមួនមកថ្វាយផងដែរកន្លែងនេះនៅតែជាកន្លែងស័ក្តិសិទ្ធិរបស់អ្នកភូមិនៅតំបន់នេះបាទសូមបន្តទស្សនាជាមួយនឹងខ្ញុំបន្ថែមទៀតបាទ យោងទៅតាមរូបចម្លាក់ខ្លះៗនិងសំណង់ប្រាសាទប្រាសាទភ្នំត្រង់បាទឬប្រាសាទភ្នំកំបុតនេះបានកសាងនៅចុងសតវត្សទី 10 នៃគ្រិស្តសករាជប្រហែលជានៅក្នុងរាជ្យព្រះបាទសូរ្យវរ្ម័នទី 1 ដើម្បីឧទ្ទិសថ្វាយដល់អាទិទេពនៅក្នុងសាសនាហិណ្ឌូ ដែលដូនតាយើងលោកគោរពបូជាពីសម័យមុនបាទសូមបន្តទស្សនាជាមួយខ្ញុំបន្ថែមទៀតបាទ បាទប្រាសាទភ្នំកំបុតឬក៏ប្រាសាទត្រង់បាទគឺស្ថិតនៅភូមិត្រង់បាទឃុំកំពង់ថ្កូវស្រុកក្រឡាញ់ខេត្តសៀមរាបដែលមានចម្ងាយប្រហែលជា 60 ទៅ 70 គីឡូម៉ែត្រពីអង្គរវត្តយើងទៅទិសខាងលិចបាទសូមថ្លែងអំណរអគុណដល់បងប្អូនទាំងអស់ដែលបានតាមដានទស្សនានៅវីដេโอនេះបាទ ជួបគ្នានៅវីដេโอបន្តទៀតបាទ Bye bye. See you next video.